1 year on, the Chinese invested Pn-Siehanok Expressway has significantly enhanced travel efficiency in Cambodia, giving a boost to the country's economic growth and tourism development. Invested by the China Road and Bridge Corporation, the expressway is the first of its kind in Cambodia and major project under the Belt and Road Initiative. With 2 lanes for traffic in each direction, plus an emergency lane on each side, vehicles are able to reach their destinations within 2 hours through the expressway instead of 5 hours on National Road 4. ផ្លូវល្បឿនលឿននេះវាមានភាពងាយស្រួលខ្លាំងបាទក្នុងការធ្វើដំណើរវាចំណេញពេលវេលាហើយបញ្ហាកកស្ទះចរាចរណ៍គ្មានខ្ញុំបាទដែលធ្លាប់ធ្វើដំណើរលើផ្លូវល្បឿនលឿននេះគឺគាត់ថាមើលឃើញទស្សនវិជ្ជាទាំងសងខាងផ្លូវបាទមានទេសភាពស្រស់បំព្រងដែលផ្លូវនេះឆ្លងកាត់តាមបណ្ដាខេត្តនៅក្រុងនិងសុខភាពរបស់ផ្លូវនេះគឺថាល្អហើយសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ដែលធ្វើដំណើរទៅលេងក្រុងប្រសេនោះគួរធ្វើដំណើរទៅតាមផ្លូវល្បឿនលឿនវាល្អប្រសើរជាងធ្វើដំណើរទៅតាមផ្លូវផ្សេងទៀតនេះព្រោះខ្ញុំធ្លាប់បានប្រើប្រាស់វារយៈពេល2 3 សាដែរហើយបាទដូចជា3ហើយអញ្ចឹងបាទហើយឃើញថាវាចំណេញពេលវេលាបានច្រើនមានថាប្រជាពលរដ្ឋហ្នឹងបាទអាចថាចូលរួមប្រើបានច្រើនដើម្បីយើងកាត់បន្ថយការកកស្ទះដែរវាចំណេញត្រង់ដែរហើយក៏វាចំណេញថវិកាទៅលើដូចជាថ្លៃធម្មពលប្រេងសាំងក៏ដូចជាថ្លៃ According to the Expressway Operation Company, some 5.19 million vehicles had traveled on the expressway during its first year of operation.